ទឹកជំនន់លិចភូមិដោយសារតែមេភូមិអូតុនតឹមហ៊ានអនុញ្ញាតឲ្យពលរដ្ឋចាក់ដីលុបអូធម្មជាតិដែលជាផ្លូវរំដោះទឹកចេញអូធម្មជាតិមួយកន្លែងត្រូវបានប្រជាពលរដ្ឋចាក់ដីលុបជាបណ្ដាបណ្ដាបន្ទាប់ពីមានភ្លើងខៀវពីលោកមេភូមិរួចមកដែលបញ្ហានេះបានបង្កឲ្យមានទឹកចំនួននៅពេលដែលមានភ្លៀងធ្លាក់ម្ដងម្ដងដោយសារតែគ្មានផ្លូវទឹកសម្រាប់ឲ្យទឹកហូរចេញពីភូមិបើយោងតាមច្បាប់របស់ប្រមុខរាជរដ្ឋាភិបាលបានហាមដាច់ខាតនៅការចាក់លុបព្រែកទន្លេបឹងបួរស្ទឹងនិងអូរជាដើមទុយទៅវិញនៅពេលថ្មីៗនេះលោកមេភូមិអូរទទឹមគឺលោកមុតធីមហ៊ានអនុញ្ញាតឲ្យប្រជាពលរដ្ឋធ្វើការចាក់ដីរាប់សិបឡានដើម្បីលុបអូរមួយកន្លែងជាប់នឹងដេប៉ូសាំងតេឡាស្ថិតក្នុងភូមិអូរទន្ទឹមឃុំតាសាញស្រុកសំឡូតខេត្តបាត់ដំបងដែលជាផ្លូវទឹកដ៏សំខាន់សម្រាប់រំដោះទឹកចេញពីភូមិចំនួន2ដើម្បីបញ្ជៀសនៅការលិចលង់លំនៅឋាននិងផលដំណាំប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នោះបាននិយាយថាប្រភពទឹកដែលត្រូវធ្លាក់ចូលទៅក្នុងអូរទន្ទឹមនេះគឺជាប្រភពទឹកដែលធ្លាក់ពីលើភ្នំដោះក្រមុំដែលហូរជាប់ជាប្រចាំនឹងទឹកភ្លៀងពេលដែលមានភ្លៀងធ្លាក់ម្ដងម្ដងដោយអូរនេះមានតួនាទីយ៉ាងសំខាន់ក្នុងការនាំយកទឹកចេញពីភូមិហូរធ្លាក់ទៅក្នុងអូរស្ងួតនិងបន្តធ្លាក់ទៅក្នុងស្ទឹងក្រញូងដែលជាប្រភពក្បាលទឹកនៃស្ទឹងសង្កែផងដែរប្រភពដដែលបាននិយាយថាថ្មីៗនេះស្រាប់តែគេឃើញលោកមេភូមិអូរទន្ទឹមបានអនុញ្ញាតឲ្យប្រជាពលរដ្ឋមួយគ្រួសារជួលឡានដឹកដីមកចាក់លុបអូរនេះតែម្ដងដែលគេមិនដឹងថាតើមេភូមិធីមទទួលបានសំណែនប៉ុណ្ណាទើបហ៊ានអនុញ្ញាតបើកភ្លើងខៀវឲ្យមានការចាក់ដីលុបអូរបែបនេះព្រោះអូរធម្មជាតិមួយខ្សែនេះមានតាំងពីយូរលង់ណាស់មកហើយនៅព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2024នេះសារព័ត៌មានបានព្យាយាមតាក់ទងតាមរយៈទូរស័ព្ទទៅលោកមេភូមិមុតធីមដើម្បីចង់ដឹងថាតើលោកមានឆ្លងសំណើនេះទៅអាជ្ញាធរឃុំស្រុកដែរឬទេប៉ុន្តែលោកមិនបានលើកទូរស័ព្ទនោះទេលោកជំហនមេឃុំតាសាញបានបំភ្លឺថាកាលពីម្សិលមិញលោកបានធ្វើការកោះហៅប្រជាពលរដ្ឋដែលចាក់ដីលុបអូរនោះជាមួយនឹងលោកមេភូមិទៅជួបរកដំណោះស្រាយនៅក្នុងសាលាស្រុកសំឡូតក្រោមការពិនិត្យផ្ទាល់របស់លោកអភិបាលស្រុកនៅពេលនោះដែរលោកបានកំណត់ឲ្យប្រជាពលរដ្ឋមួយរូបនោះធ្វើកិច្ចសន្យាជាលាយលក្ខណ៍អសរដោយផ្តិតមេដៃសន្យាកាយដីទាំងនោះចេញវិញឲ្យអស់ពីក្នុងអូរធម្មជាតិធ្វើយ៉ាងណាឲ្យមានសភាពដូចដើមឡើងវិញដោយនៅពេលនោះដែរក៏មានការឯកភាពយល់ព្រមនិងកំពុងរកម៉ៃខូងដើម្បីមកកាយអាចដីនេះចេញឲ្យអស់ដោយលោកមេឃុំមិនបានដាក់អសានុវត្តនោះឡើយមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education